បាប់គោរពមាតាបិតាបទកកតិស្មូតបែបពុទ្ធបាទ5ឋានចំនួន3វគ្គវគ្គទី1ដល់ទី3ត្រូវធ្វើបុណ្យខ្នាតម៉ែអើស៊ីកាតកំពុងស្រេកឃ្លានម៉ែអើរស់នៅអើយកូនត្រូវធ្វើទៀនបំបត្តិណាស្រីក្លៀនអើយហើយធ្វើបុណ្យខ្នាតណាយហើយបុណ្យខែភ្លឺកុំចាំគាត់ឈឺពីសាឡែងកើតជូនគាត់ពេលជាអើយហៅថាបុណ្យខ្នាតគាត់ពីងើសាកើតណៃបានជាងរនោចញើលុងបាត់ជីវិតបុណ្យខែងងឹតដូចថ្ងៃដប់រោចកូនចៅទាំងឡាយយកបាយឲ្យខ្មោចម៉ែអត់ណាប្រយោជន៍អើយខ្មោចណាចេះសៀបាទកាប់នេះដកស្រង់ចេញពីច្បាប់គោរពមាតាបិតារបស់បណ្ឌិតឧចុងសប្តាហ៍មាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី6មេរៀនទី1ទំព័រ8បាទស្មូតនិងរក្សាសិទ្ធដោយវ៉ាប៊ុននីបរិញ្ញាបត្រជាន់ខ្ពស់អក្សរសាស្ត្រខ្មែរ